អាត្មាសូមថ្លែងអំពីការស្ដាប់នេះជាមុនដើម្បីឲ្យអស់លោកអស់អ្នកពុទ្ធបរិស័ទទាំងអស់គ្នាបានជ្រាបថាការស្ដាប់នេះមានប្រយោជន៍ដល់អ្នកដែលបានស្ដាប់នេះច្រើនណាស់ពីព្រោះកាលព្រះសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គមានព្រះជន្មាយុគង់នៅឡើយព្រះអង្គបានត្រាស់សម្ដែងថាការស្ដាប់តាមតែស្ដាប់រឿងអ្វីក៏ដោយឲ្យតែរឿងនោះមានផលមានប្រយោជន៍ដល់អ្នកស្ដាប់ក៏សុទ្ធតែជាហេតុនាំឲ្យសម្រេចផលដល់ទៅអ្នកស្ដាប់នឹងគ្រប់គ្រប់គ្នាទាំងអស់បានជាព្រះអង្គពេលដែលទ្រង់បានត្រាស់ឡើងព្រះអង្គបានបញ្ចូលរឿងស្ដាប់មួយនេះទុកថាជាទ្រព្យដ៏ប្រសើររបស់មនុស្សគ្រប់គ្នាបានដោយក្នុងអរិយទ្រព្យទាំង7យ៉ាងមានការស្ដាប់នេះមួយចូលទៅក្នុងនឹងផងដែរអាចចាត់ទុកថាជាអរិយទ្រព្យជាទ្រព្យមួយដ៏ប្រសើរប៉ុន្តែស្ដាប់នោះគឺស្ដាប់ពាក្យឱវាទស្ដាប់ពាក្យព្រានប្រដៅរបស់អ្នកប្រាជ្ញទាំងឡាយមានព្រះសម្ពុទ្ធបរមគ្រូដែលព្រះអង្គទ្រង់ប្រោសព្រះរាជទានឱវាទដំបូន្មាននេះជាដើមស្ដាប់ហើយនឹងនាំឲ្យមានប្រយោជន៍ដល់ខ្លួនអ្នកស្ដាប់បានប៉ុន្តែប្រសិនណាបើបែរទៅជាស្ដាប់ពាក្យព្រានប្រដៅនៃមនុស្សពីលមនុស្សអាក្រក់មនុស្សដែលគ្មានដឹងខុសដឹងត្រូវឬមនុស្សដែលមានបំណងដឹកនាំមនុស្សទាំងឡាយឯទៀតឲ្យប្រព្រឹត្តអាក្រក់ដោយខ្លួនហើយណែនាំពន្យល់មនុស្សរាល់គ្នាឲ្យប្រព្រឹត្តធ្វើអំពើលាមកអំពើអាក្រក់អំពើយងខ្នងហើយអ្នកណាទៅស្ដាប់ពាក្យសម្ដីមនុស្សគាលមនុស្សអាក្រក់ទាំងអស់នេះមនុស្សនេះឯងនឹងក្លាយខ្លួនទៅជាមនុស្សគាលមនុស្សអាក្រក់នឹងទៅវិញបានពីព្រោះការស្ដាប់នេះមិនខុសគ្នានឹងការរៀនសូត្រប៉ុន្មានទេព្រោះពាក្យបាលីថាសត្តៈប្រែទៅថាការស្ដាប់ស្ដាប់បានទាំងអស់ទាំងខាងល្អទាំងខាងអាក្រក់អ្នកណាមួយឧស្សាហ៍ស្ដាប់ពាក្យព្រានប្រដៅមនុស្សពីលមនុស្សអាក្រក់ទទួលការអប់រំអំពីសំណាក់មនុស្សពីលមនុស្សអាក្រក់ខ្លួនអ្នកស្ដាប់នោះនឹងក្លាយខ្លួនទៅជាមនុស្សពីលមនុស្សអាក្រក់ដូចអ្នកនិយាយអ្នកអប់រំដូច្នោះដែរហេតុនេះហើយបានជាព្រះពុទ្ធទ្រង់ត្រាស់ឡើងព្រះអង្គសម្ដែងក្នុងមង្គលសូត្រប្រាប់ថាកុំឲ្យខ្សែគប់នឹងមនុស្សពីលមនុស្សអាក្រក់មនុស្សគ្មានដឹងខុសដឹងត្រូវពីព្រោះដើម្បីកុំឲ្យមានការស្ដាប់ពាក្យព្រានប្រដៅមនុស្សពីលមនុស្សអាក្រក់ទាំងនោះឲ្យសោះព្រោះការស្ដាប់នេះក៏ដូចជាការរៀនយ៉ាងនឹងដែរស្ដាប់ញយយទៅនៅសម្ដីមនុស្សអាក្រក់ទាំងអស់នោះនឹងនាំឲ្យខ្លួនក្លាយទៅជាមនុស្សពីលមនុស្សអាក្រក់នឹងទៅបានហើយនឹងនាំឲ្យខ្លួននឹងខូចប្រយោជន៍ធំណាស់ប្រយោជន៍ទាំងក្នុងបច្ចុប្បន្នប្រយោជន៍ទាំងក្នុងបលោកទៅបានពឹសមនុស្សពីលនេះមានពឹសពធ្ងន់ធ្ងរអាក្រក់ក្រៃលែងជាងពឹសអ្វីអ្វីទាំងអស់ ទោះបីពឹសពស់ដែលជាសត្វមានជាសត្វកំណាចកាយហើយមានពឹសពស់នឹងខ្លាំងដូចជាពស់វែកក៏នៅក្រំបាល់ដែរមិនជាធ្ងន់ធ្ងរប៉ុន្មានពីព្រោះមានគ្រូមានថ្នាំសម្រាប់ដាក់ឲ្យពឹសនៃសត្វទាំងអស់នោះសាបរលាបទៅបានដោយងាយរីឯពឹសមនុស្សពៀលមនុស្សអាក្រក់នេះជាពឹសសាហាវយងខ្នងជាទីបំផុតមិនងាយណាស់ណានឹងយកថ្នាំទៅដាក់ឬក៏មុនអាគមអ្វីបន្សាបពឹសមនុស្សពៀលនោះបានទេពឹសនេះនឹងអាចរំលាយជាតិកំណើតរបស់ខ្លួនដែលធ្លាប់កើតជាមនុស្សហើយឲ្យคล้ายទៅជាជាតិសត្វដេរិឆានជាជាតិប្រែតឬក៏คล้ายទៅរហូតដល់ទៅជាតិជាសត្វរកទៅទៀតក៏សឹងតែមានដូច្នេះបានជាព្រះសម្ពុទ្ធបរមគ្រូប្រងទ្រង់ហាមប្រាមប្រាប់ថាកុំឲ្យខ្សែគប់នឹងមនុស្សពៀលព្រោះមនុស្សនេះមានពឹកខ្លាំងណាស់កាចសាហាវណាស់ហើយសុទ្ធតែខាងអាក្រក់ទាំងអស់ប្រងទ្រង់ត្រាស់សម្ដែងប្រាប់ថាឲ្យគប់នឹងអ្នកប្រាជ្ញខ្សែគប់នឹងអ្នកប្រាជ្ញរកអ្នកប្រាជ្ញមនុស្សល្អដឹងខុសដឹងត្រូវដឹងគុណដឹងទោសពីព្រោះកាលបើខ្សែគប់រកមនុស្សល្អទាំងអស់នេះទៅនឹងបានទទួលការស្ដាប់ពាក្យអវាទពាក្យព្រានប្រដៅមនុស្សល្អនឹងច្រើនឡើងច្រើនឡើងទៅនឹងបានคล้ายខ្លួនទៅជាមនុស្សល្អឬក៏បានទៅរហូតទៅជាអ្នកប្រាជ្ញទៅក៏សឹងតែមានគេហៅថាជាមនុស្សពហុសោតមនុស្សពហុសោតគឺជាអ្នកប្រាជ្ញមួយក្រុមដែលមានការស្ដាប់ច្រើនរៀនច្រើនសិក្សាច្រើនបានហៅថាជាមនុស្សពហុសោតមនុស្សនេះមិនសូវមានការទើសទាក់នឹងអ្វីពីព្រោះចេះដឹងច្រើនច្រើនយ៉ាងហើយនឹងនាំឲ្យខ្លួនបានសុខបានចម្រើនមានគេមានឈ្មោះក្នុងបច្ចុប្បន្នកាលនេះផងហើយជាតិកំណើតខ្លួននឹងបានទៅជាជាតិមួយដ៏ប្រសើរក្នុងបរលោកនឹងផងទៀតហើយនឹងនាំឲ្យខ្លួនបានសុខបានចម្រើនមានគេមានឈ្មោះក្នុងបច្ចុប្បន្នកាលនេះផងហើយជាតិកំណើតខ្លួននឹងបានទៅជាជាតិមួយដ៏ប្រសើរក្នុងបរលោកនឹងផងទៀត។